បាទទស្សនិកជនយើងក៏លេចទៅមើលព័ត៌មានជាតិបន្តទៀតនេះគឺនិយាយអំពីបាទគឺលោកយីកំឋាននាយករងប្រចាំអង្គការផ្លែនដែលជាប្រចាំនៅប្រទេសកម្ពុជាយើងលោកបានលើកឡើងថាអំពើហិង្សាលើកុមារហ្នឹងគឺកំពុងតែមានការរំលោភបំពានបាទតាមរយៈបណ្ដាញសង្គមឬក៏ហៅថាការអនឡាញហើយនៅក្នុងបរិបទនៃការប្រើប្រាស់បច្ចេកវិទ្យាអ៊ីនធឺណិតបាទលោកក៏បានលើកឡើងទៀតថាໃນការសហការពួតបាទរួមគ្នាពីគ្រប់ភាគីពាក់ព័ន្ធក្នុងការលុបបំបាត់ទៅលើការកេងប្រវ័ញ្ចលើកុមារនេះគឺពីគ្រប់ភាគីពាក់ព័ន្ធហ្នឹងគឺមានសារៈសំខាន់បំផុតបាទបាទថ្លែងនៅក្នុងសន្និសីទសារព័ត៌មានបាទនាពិធីចុះអនុស្សរណៈនៃការយោគយល់គ្នាឡើងវិញជាមួយនឹង DJ ណាណាជាទូតកិត្តិយសបាទរបស់អង្គការ Plan អន្តរជាតិកម្ពុជានៅសន្តាគារ Himawari នៅព្រឹកថ្ងៃទី20ខែកក្កដាលោកយីកំឋានបាទនាយករងប្រចាំប្រទេសនៃអង្គការ Plan អន្តរជាតិលោកបានបញ្ជាក់ថាទម្រង់នៃការរំលោភបំពានបាទលើកុមារតាមអនឡាញភាគច្រើនគឺជាករណីលួងលោមបោកបញ្ឆោតឲ្យថតរូបភាពអាក្រាតហើយផ្ញើរូបភាពរបស់កុមារឬក៏ក្មេងស្រីទាំងនោះដើម្បីគំរាមចម្រិតទារប្រាក់ជាថ្នូរមិនបង្ហោះរូបភាពទាំងនោះបាទភាគច្រើននៃទម្រង់ទាំងនេះគឺកើតភាគច្រើនទៅលើបណ្ដាញសង្គម Facebook ដែលមានករណីខ្លះហ្នឹងត្រូវខាតបង់ថវិកាហ្នឹងគឺរាប់ពាន់ដុល្លារឯណោះហើយធ្វើឲ្យកុមារហ្នឹងមានការប៉ះទង្គិចផ្លូវចិត្តថែមទៀតផងតែទោះបីជាយ៉ាងណាលោកអយីកំឋានលោកបានបន្ថែមថារាជរដ្ឋាភិបាលបានសម្រេចភារកិច្ចការងារជាច្រើននៅក្នុងការលុបបំបាត់អំពើហិង្សាលើកុមារការលើកកម្ពស់សិទ្ធិកុមារបានយ៉ាងល្អប្រសើរអង្គការ Plan អន្តរជាតិកម្ពុជានិង DJ Nana ដែលជាទូតកិត្តិយសរបស់អង្គការមួយនេះបានបដិញ្ញាចិត្តនឹងរួមគ្នាលើកកម្ពស់សមភាព Gender នៅក្នុងចំណោមក្មេងស្រីហើយជាពិសេសក្មេងស្រីវ័យជំទង់និងស្ត្រីវ័យក្មេងនៅក្នុងប្រទេសលោកស្រី Quinet Wong នាយិកាប្រចាំប្រទេសនៃអង្គការ Plan អន្តរជាតិកម្ពុជាលោកស្រីបានមានប្រសាសន៍ថាចាប់តាំងពីឆ្នាំ2017 DJ Nana បានចូលរួមនៅក្នុងសកម្មភាពជាច្រើននៃបេសកកម្មរបស់ផែនការយុទ្ធសាស្ត្រប្រចាំអាណត្តិមុនបាទគាត់បានចូលរួមបំផុសគំនិតក្មេងស្រីវ័យជំទង់ហើយនិងស្ត្រីវ័យក្មេងតាមរយៈសារលើកទឹកចិត្តទៅកាន់ពួកគេនៅក្នុងការប្រើសិទ្ធិអំណាចរបស់ខ្លួនស្វែងរកភាពខ្លាំងនិងចំណេះដឹងនិងជ្រើសរើសដោយឯករាជ្យសម្រាប់ជីវិតនិងការអប់រំការងារនិងទំនាក់ទំនងDJ Nana បានបង្កើនការយល់ដឹងទៅលើវេទិកាសាធារណៈអំពីបញ្ហាទាក់ទងទៅនឹងក្មេងស្រីនិងស្ត្រីវ័យក្មេងដូចជាការរើសអើងវិសមភាពការបាត់បង់ឱកាសការរំលោភបំពាននិងអំពើហិង្សាជាដើមបាទសូមជម្រាបជូនថា DJ Nana បានបដិញ្ញាចិត្តធ្វើជាទូតកិត្តិយសរបស់អង្គការ Plan អន្តរជាតិកម្ពុជារយៈពេល2ឆ្នាំបន្ថែមទៀតចាប់ពីខែកក្កដាឆ្នាំ2022រហូតដល់ខែមិថុនាឆ្នាំ2024នៅក្នុងអនុស្សរណៈនៃការយោគយល់គ្នាបាទថ្មីនេះលោកស្រីនឹងបន្តគាំទ្រអង្គការ Plan អន្តរជាតិកម្ពុជានៅក្នុងការលើកកម្ពស់សិទ្ធិកុមារនិងសមភាពក្មេងស្រីហើយជាពិសេសក្មេងស្រីវ័យជំទង់និងស្ត្រីវ័យក្មេងយុទ្ធសាស្ត្រប្រចាំប្រទេសថ្មី 2021-2026 របស់អង្គការ Plan អន្តរជាតិកម្ពុជាសំខាន់គឺលើការផ្ដល់សិទ្ធិអំណាចដល់ក្មេងស្រី 2.5 លាននាក់ជាពិសេសគឺក្មេងស្រីវ័យជំទង់និងស្ត្រីវ័យក្មេងនៅក្នុងភាពចម្រុះផ្សេងគ្នារបស់ពួកគេដើម្បីអាចសិក្សាដឹកនាំសម្រាប់ចិត្តនិងអភិវឌ្ឍ DJ Nana បានមានប្រសាសន៍ថាគាត់រីករាយយ៉ាងខ្លាំងដែលបានរួមចំណែកនៅក្នុងសមិទ្ធផលសម្រាប់បានដល់អង្គការ Plan អន្តរជាតិកម្ពុជាជាពិសេសបេសកកម្មនៃការផ្ដល់សិទ្ធិអំណាចដល់ក្មេងស្រីវ័យជំទង់និងស្ត្រីវ័យក្មេងនៅគ្រប់មជ្ឈដ្ឋានរបស់ពួកគេហើយដើម្បីអាចសិក្សាដឹកនាំសម្រាប់ចិត្តនិងការអភិវឌ្ឍផងដែរ